ចោរឆក់កាបូបលុយអស់ជាង2លានរៀលគណៈកំពុងតែបើករមាក់ពីអ្នកប្រិយប្រពន្ធដើរទិញប្រេងភ្នំពេញប្តីប្រពន្ធមួយគូបានបើករមាក់ដឹកគ្នាដើរទិញប្រេងម៉ាស៊ីនចាស់ចាស់តាមដងផ្លូវជួជុលឬតាមផ្ទះស្រាប់តែត្រូវជនសង្ស័យម្នាក់ជិះម៉ូតូមកធ្វើសកម្មភាពឆក់យកកាបូបលុយរបស់ពួកគាត់ដែលស្ត្រីជាប្រពន្ធស្ពីបានសម្រេចបណ្ដាលឲ្យស្ត្រីរងគ្រោះធ្លាក់ពីលើរមាក់រងរបួសដៃម្ខាងចំណែកជនសង្ស័យយកកាបូបលុយគេចខ្លួនបាត់ស្រមោលតែម្ដងហេតុការណ៍នេះបានបង្កការភ័យស្អល់យ៉ាងខ្លាំងនៅវេលាម៉ោង 11:30 នាទីព្រឹកថ្ងៃទី21ខែមិថុនាឆ្នាំ2024នៅផ្លូវបេតុងក្នុងភូមិគោកច្បាក់សង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតាមសម្ដីជនរងគ្រោះដែលសុំមិនបញ្ចេញឈ្មោះបានប្រាប់ឲ្យដឹងផងដែរថាពួកគាត់ពីអ្នកប្តីប្រពន្ធប្រកបមុខរបរដើរទិញប្រេងម៉ាស៊ីនម៉ូតូឡានចាស់ចាស់តាមផ្ទះឬតាមកន្លែងយានដ្ឋានជួសជុលនានាក្នុងរាជធានីភ្នំពេញជារៀងរាល់ថ្ងៃលុះមកដល់ថ្ងៃកើតហេតុគណៈពួកគាត់ធ្វើដំណើរតាមរមាក់មួយគ្រឿងដើម្បីដើរទិញប្រេងចាស់ចាស់ពេលមកដល់ចំណុចកើតហេតុស្រាប់តែលិចមុខជនសង្ស័យម្នាក់ជិះម៉ូតូត្រីមសង់មិនចាំស្លាកលេខមកអាប់ក្បែររមាក់របស់គាត់រួចហើយក៏ធ្វើសកម្មភាពឆក់យកកាបូបស្ពីពីគាត់ដែលអង្គុយលើរមាក់ពីក្រោយប្តីបានសម្រេចបណ្ដាលឲ្យដាច់ខ្សែកាបូបធ្លាក់ចេញពីលើស្មារបស់គាត់ហើយដៃរបស់គាត់ក៏បានត្រូវរងរបួសខាងឆ្វេងផងដែរចំណែកជនសង្ស័យយកកាបូបលុយគេចខ្លួនបាត់តែម្ដងជនរងគ្រោះបានបញ្ជាក់ផងដែរថាក្នុងកាបូបមានលុយជិត2លានរៀលនិងអត្តសញ្ញាណចំនួនមួយចំនួនផងជនរងគ្រោះបានបញ្ជាក់ផងដែរថាក្នុងកាបូបមានលុយជិត2លានរៀលនិងអត្តសញ្ញាណរួមទាំងឯកសារមួយចំនួនផងដែរហាងផ្កាសេរីមង្គលនឹងពិធីការមានទទួលរៀបចំដេគ័រផ្កាស្រស់និងផ្កាជួដោយតម្លៃសមរម្យសម្រាប់ពិធីមង្គលការពិធីកាត់ចំណងដៃពិធីភ្ជាប់ពាក្យពិធីឡើងគេហដ្ឋានថ្មីពិធីឬទំនាក់ទំនងតាមលេខទូរស័ព្ទ0965577704 0777301 18